កម្លាំងសម្បត្តិកិច្ចនៅស្រុកប៉ាទីខេត្តតាកែវបានធ្វើការចាប់ខ្លួនមនុស្សប្រុសស្រីចំនួន8នាក់ដែលពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងញៀនជនសង្ស័យប្រុសស្រីចំនួន8នាក់ត្រូវបានកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលស្រុកប៉ាទីបានធ្វើការឃាត់ខ្លួនរួចកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការកាលពីថ្ងៃទី21ខែមិថុនា2017បន្ទាប់ពីទទួលព័ត៌មានពីវិជិត្រថាមានមុខសញ្ញាចាយចាយគ្រឿងញៀនម្នាក់បានចូលមកផ្ទះសំណាក់យីហោសែនសុកដែលស្ថិតនៅក្នុងភូមិតលេប៉ាទីឃុំក្រាំងធ្នងស្រុកប៉ាទីលោកញ៉ាន់សាវីអធិការនគរបាលស្រុកប៉ាទីបានដឹងថាបន្ទាប់ពីទទួលព័ត៌មានពីវិជិត្ររដ្ឋកម្លាំងប៉ូលីសក៏បានចុះទៅដល់ទីតាំងនោះរួចចាប់ខ្លួនជនសង្ស័យបានម្នាក់ដែលមានឈ្មោះម៉ាត់ជេតភេប្រុសអាយុ35ឆ្នាំរស់នៅភូមិបឹងខ្ចាំងឃុំបឹងខ្ចាំងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលជាមួយសញ្ញាចាយចាយគ្រឿងញៀនបន្ទាប់មកសមត្ថកិច្ចក៏បានធ្វើការសាកសួរជនសង្ស័យរួចឈានទៅដល់ការចាប់ខ្លួនមនុស្សចំនួន7នាក់ទៀតទី1រួមមានមនមួហេងភេប្រុសអាយុ17ឆ្នាំ2កែកកដាភេប្រុសអាយុ17ឆ្នាំអ្នកទាំងពីរអ្នកនេះគឺរស់នៅក្នុងភូមិបឹងខ្ចាំងឃុំបឹងខ្ចាំងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលទី3មានឈ្មោះសិលាបូរ៉ាហៅខ្លាភេប្រុសអាយុ17ឆ្នាំនៅភូមិរស័យសង្កាត់មានជ័យខេត្តមានជ័យរាជធានីភ្នំពេញទី4មានឈ្មោះអៀងលីមេងភេប្រុសអាយុ21ឆ្នាំរស់នៅភូមិតលេប៉ាទីឃុំក្រាំងធ្នងស្រុកប៉ាទីទី5មានឈ្មោះពេលសំណាងភេប្រុសអាយុ21ឆ្នាំរស់នៅភូមិថ្នល់តាក់សិនឃុំក្រាំងធ្នងស្រុកប៉ាទីទី6មានឈ្មោះលីសួស្មីហៅមីភេស្រីអាយុ16ឆ្នាំរស់នៅភូមិមច្ឆាសង្កាត់ស្ទឹងមានជ័យខេត្តមានជ័យរាជធានីភ្នំពេញនិងទី7មានឈ្មោះជាថាដេតភេប្រុសអាយុ19ឆ្នាំរស់នៅភូមិតាំងរស័យឃុំពុទ្ធសរស្រុកប៉ាទីក្រៅពីខកខ្លួនសមាជិកដកហូតបានថ្នាំញៀនប្រភេទម៉ាតកកចំនួន3កញ្ចប់ធំនិង1កញ្ចប់តូចទូរស័ព្ទដៃ6គ្រឿងដាវចំនួន3ដើមម៉ូតូ3គ្រឿងរួមទាំងសម្ភារៈសម្រាប់វិញ្ញាបនបត្រនិងប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀត